ប្រភេទម៉ាស៊ីនត្រជាក់ដែលប្រើដោយ inverter ម៉ាស៊ីនត្រជាក់ Nova គឺមានតម្លៃធូរថ្លៃសមរម្យតែម្ដងដែលប្រភេទកម្លាំងម្សេះមានតម្លៃត្រឹមតែ249ដុល្លារម្សេះកន្លះគឺតម្លៃ289ដុល្លារហើយជាមួយនឹងកម្លាំងពិសេសដែលមានតម្លៃ385ដុល្លារអញ្ចឹងធ្វើឲ្យវាកាត់បន្ថយនៅការប្រើប្រាស់ថាមពលនឹងច្រើនមែនទែនសម្រាប់ការប្រើប្រាស់ក្នុងរយៈពេល8ម៉ោងគឺអាចប្រើប្រាស់ថាមពលត្រឹមតែ3.6គីឡូវ៉ាត់ទៅដល់4.2គីឡូវ៉ាត់ប៉ុណ្ណោះអញ្ចឹងការប្រើបែបនេះរយៈពេលយូរវានឹងជួយសន្សំសំចៃរបស់យើងបានច្រើនមែនទែននេះគឺជាម៉ាស៊ីនត្រជាក់ Nova ដែលយើងអាចប្រើនៅក្នុងបន្ទប់គេហដ្ឋានឬក៏បន្ទប់ការិយាល័យដែលអាចប្រើនៅក្នុងទំហំបន្ទប់ចាប់ពី10ម៉ែត្រការ៉េរហូតដល់30ម៉ែត្រការ៉េចំពោះលំហូរខ្យល់គឺអាចបង្កើនខ្យល់ត្រជាក់នឹងក្នុងកម្រិត600ម៉ែត្រគីបក្នុងរយៈពេល1ម៉ោងនេះគឺជាប្រភេទម៉ាស៊ីនដែលមានកម្លាំងម្សេះឬក៏អាចម្សេះកន្លះឬក៏2សេះទៅតាមទំហំបន្ទប់ធំឬក៏តូចផ្សេងគ្នានៅក្នុងម៉ាស៊ីនត្រជាក់ Nova មិនថាកម្លាំងម្សេះម្សេះកន្លះឬក៏2សេះទេគឺមាន filter 4យ៉ាងដែលផ្ដល់នូវសុវត្ថិភាពប្រើប្រាស់ហើយជាមួយនឹងផាសុកភាពទី1គឺ active charcoal ឬក៏ active carbon filter filter នេះគឺដើរតួសំខាន់នៅក្នុងការដកចេញនៅក្លិនពីខ្យល់ជាទូទៅនៅពេលដែលយើងប្រើប្រាស់ក្នុងបន្ទប់ក្នុងផ្ទះរបស់យើងវាអាចនឹងមានក្លិនម្ហូបអាហារឬក៏ក្លិនអ្វីផ្សេងៗ active charcoal នេះគឺមានតួនាទីសំខាន់នៅក្នុងការដកចេញនៅក្លិនអស់ទាំងនោះធ្វើឲ្យខ្យល់របស់យើងបរិសុទ្ធល្អទី2គឺ vitamin C moisturizer filter filter នេះគឺដើរតួសំខាន់នៅក្នុងការផ្ដល់សំណើមនៅក្នុងខ្យល់ជាទូទៅយើងតែងតែគិតថាការប្រើម៉ាស៊ីនត្រជាក់គឺធ្វើឲ្យខ្យល់ស្ងួតប៉ុន្តែការបន្ថែមនៅ vitamin C moisturizer filter នេះគឺបន្ថែមនៅសំណើមទៅក្នុងខ្យល់របស់យើងវិញទី3 catechin filter និង negative ion filter ដើរតួសំខាន់នៅក្នុងការសម្លាប់មេរោគទាំងប្រភេទ filter ទី1 active carbon ទី2 vitamin C moisturizer filter ហើយជាមួយនឹង catechin filter គឺជាប្រភេទ antioxidant substance វាដើរតួសំខាន់នៅក្នុងការបន្សាប free radical substance ទាំងអស់នេះគឺធ្វើឲ្យការប្រើប្រាស់បានល្អប្រសើរនិងទី4 formaldehyde filter ដើរតួសំខាន់នៅក្នុងការដកនៅក្លិនដែលចេញពីគ្រឿងសង្ហារឹមផ្សេងៗជាទូទៅ formal substance នេះគឺប្រើនៅក្នុងគ្រឿងសង្ហារឹមដើម្បីការពារ formaldehyde filter នេះគឺដកចេញនៅក្លិនទាំងអស់ដែលបំភាយចេញពីគ្រឿងសង្ហារឹមផ្សេងៗនៅពេលដែលយើងប្រើយូរទៅកញ្ច្រែងខាងមុខនេះវានឹងមានដីកាន់អញ្ចឹងនៅពេលដែលដីកាន់វាធ្វើឲ្យលំហូរខ្យល់អត់បានល្អទេយើងគួរតែដោះលាងវាអញ្ចឹងណាប៉ុន្តែអ្វីដែលសំខាន់ពេលដែលយើងដោះលាងគឺកុំឲ្យប្រភេទ active filter ទាំងអស់នេះប៉ះជាមួយនឹងទឹកអញ្ចឹងយើងដកវាចេញយើងយកតែកញ្ច្រែងនេះទៅគោះហើយនឹងលាងសម្អាតដីទៅបានហើយអញ្ចឹងធ្វើឲ្យលំហូរខ្យល់ហ្នឹងបានល្អម៉ាស៊ីនត្រជាក់វាដំណើរការបានល្អដូចគ្នាដែរចំពោះ active filter ទាំងអស់នេះគឺយើងគួរតែផ្លាស់ប្ដូរក្នុងរយៈពេល6ខែឬក៏12ខែម្ដងទៅដើម្បីរក្សាប្រសិទ្ធភាពរបស់ filter សម្រាប់មេរោគហើយជាមួយនឹងផ្ដល់សំណើមនៅក្នុងខ្យល់ហ្នឹងបានល្អទាំង4 filter នេះគឺផ្ដល់ប្រសិទ្ធភាពសំខាន់រួមគ្នានៅក្នុងការកាត់បន្ថយនៅឱកាសដែលអាចកើតទៅជាផ្សិតឬក៏យើងហៅថា anti mildew អញ្ចឹងជាទូទៅនៅពេលដែលយើងប្រើប្រាស់យូរឆ្នាំសំណើមគឺអាចបង្កទៅជាផ្សិតប៉ុន្តែដោយសារមុខងារទាំង4នេះគឺអាចកាត់បន្ថយនៅផ្សិតឬក៏យើងហៅថា fungus ទាំងអស់នេះគឺផ្ដល់នៅផាសុកភាពនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងនៅពេលដែលយើងប្រើម៉ាស៊ីនត្រជាក់ Nova នេះគឺជាចំណុចសំខាន់ទាំងមុខងារសម្រាប់មេរោគហើយជាមួយនឹងផ្ដល់សំណើមធ្វើឲ្យស្បែករបស់យើងនឹងមានភាពត្រជាក់ហើយក៏មានសំណើមផងដែរចំណុចអស់ទាំងនេះគឺសិតតែអាចជួយសម្រួលដល់ការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងហើយជាមួយនឹងកាត់បន្ថយហានិភ័យដែលប៉ះពាល់ដល់សុខភាពរបស់យើងនៅលើតេឡេបញ្ជារបស់ម៉ាស៊ីនត្រជាក់ Nova មានប៊ូតុងសំខាន់មួយគឺ Turbo Turbo Mode នេះគឺប្រើនៅពេលដែលយើងចូលមកដល់ក្នុងបន្ទប់ការិយាល័យឬក៏បន្ទប់គេហដ្ឋានយើងភ្លាមហ្នឹងយើងចុច Activate Turbo Mode ដើម្បីឲ្យវាឆាប់ត្រជាក់ហើយនឹងបញ្ចេញកម្លាំងខ្យល់បានលឿនបំផុតបន្តមកទៀតគឺនៅមានប៊ូតុងសំខាន់មួយដែរដែលប្រើប្រាស់ជាពិសេសនៅពេលយប់ដែលពេលដែលយើងគេងអញ្ចឹងនៅពេលដែលយើង activate quiet mode នេះវានឹងបញ្ចេញខ្យល់ត្រជាក់ប៉ុន្តែកាត់បន្ថយនៅសំឡេងខ្លាំងមែនទែនដែលសំឡេងនេះគឺធ្លាក់ទាបតែម្ដងព្រោះបើជាទូទៅនៅក្នុងកម្រិតដែលប្រើប្រាស់ខ្លាំងបំផុតមានកម្រិតសំឡេងរហូតដល់30 decibel ប៉ុន្តែនៅពេលដែលយើង activate quiet mode នេះគឺវាធ្វើឲ្យសំឡេងនឹងស្ងាត់ល្អមិនរំខានដល់ដំណេករបស់យើងនឹងគឺជាចំណុចសំខាន់មួយបន្តមកទៀតនៅមានប៊ូតុងមួយទៀតនៅខាងលើនេះគឺជាប៊ូតុង health គឺជាមុខងារសុខភាពប្រើនៅពេលដែលយើងចង់ activate filter mode អញ្ចឹងវានឹងបញ្ចេញកម្លាំងខ្យល់ស្រូបកម្លាំងខ្យល់ដែលឆ្លងកាត់តាម filter ទាំងអស់ធ្វើឲ្យវាកាត់បន្ថយនៅហានិភ័យផ្សេងៗហ្នឹងបានល្អជាងមុនជាងធម្មតានៅមានមុខងារសំខាន់មួយទៀតដែលនៅខាងក្រោម remote នេះគឺមានឈ្មោះថា Eco Clean នៅពេលដែល activate មុខងារ Eco Clean ម៉ាស៊ីនត្រជាក់ Nova ត្រូវការពេល10ទៅ15នាទី ដើម្បីលាងសម្អាតកញ្ចែងត្រជាក់នេះវាធ្វើឲ្យធូលីដីផ្សេងៗដែលជាប់នៅលើហ្នឹងវានឹងបង្ហូរចេញបន្ទាប់ពីប្រើពេលវេលា10ទៅ15នាទីហ្នឹងអញ្ចឹងវាបង្ហូរទៅជាមួយនឹងទឹកជាមួយនឹងធូលីដីចេញពីកញ្ចែងត្រជាក់នេះទាំងអស់អញ្ចឹងវាធ្វើឲ្យកញ្ចែងនេះវាផ្ដល់នៅភាពត្រជាក់ហ្នឹងបានខ្លាំងមានប្រសិទ្ធភាពរាល់ការទិញម៉ាស៊ីនត្រជាក់ Nova មិនថាកម្លាំង1សេស1សេសកន្លះឬក៏2សេសទេមានការធានារយៈពេល5ឆ្នាំទៅលើ compressor ហើយជាមួយនឹងរយៈពេល1ឆ្នាំទៅលើគ្រឿងបន្លាស់ហើយជាមួយនឹងសេវាជួសជុលផ្សេងៗ។